ไปปีสองเวียนเนี่ยสำหรับลุงย้อมคือเวียนสองเวียนเดียวคือหนักจ้าจ้าเราไปได้อะไรนี่ได้ยังเหียงทูสราวเท้าใหญ่มาในทางในชื่อติ๊กติ๊กจ้าให้กระทานหนังเวอร์ตลอดมาสองเวียนในไปนาไปได้บัวทานเนี่ยความร้อนคนละกระลึกปีเทราได้สำหรับลุงย้อมจ้องเวอร์วันชับชับนี่ได้บุ๋มจ้าเบอร์ตันจีจีได้ได้จีจีเวอร์วันชับชับจ้าจีជាធម្មតាវិញជាដាច់ដាច់លើនិយាយលេងអត់ទាន់ចិត្តហើយអតំណឹងជាច្រើនថាធេរាដូចថាបដូរក្លឹបអីអត់មានទេណោះសម្រាប់ខ្ញុំក៏គឺតំណឹងមួយនេះគឺបានស្បាយគឺខ្ញុំអត់បានទៅជាកងក្រាអីដូរក្លឹបអីទៅណាចាអញ្ចឹងហាក់នៅក្លឹបគ្រូអីធម្មតាបាទចាគេថាបងខ្លីខ្លីឯងមានអីនិយាយទៅកាន់អ្នកគ្រប់ត្រថាយើងនឹងវិលត្រឡប់មកសុំវាឆាប់ឆាប់ជាមួយនឹងការប្រកួតឬក៏ការរៀបចំតែប្រកួតនៅក្រៅហើយនឹងមានអីនិយាយទៅអ្នកគ្រូដែរបងប្រាំផ្ញើទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានជួយគ្រប់ត្រខ្ញុំខ្ញុំចង់ប្រាំថាខ្ញុំនឹងវិលចូលសង្វៀននៅក្នុងពេលឆាប់ឆាប់នេះទេចាមាននិយាយទៅអ្នកគ្រូលោកគ្រូដែលគាត់តែងតែមើលថែយើងក៏ខ្ញុំប្រាំផ្ញើទៅដល់លោកគ្រូអ្នកគ្រូរបស់ខ្ញុំគឺខ្ញុំសប្បាយចិត្តខ្លាំងមែនតើដែលគាត់មើលថែខ្ញុំល្អហើយក៏គាត់វត្តខាត់មកខ្ញុំគាត់ប្រាប់គាត់ជាខ្ញុំឡើងប្រកួតរឿងដែលគេថាខ្ញុំដូរក្លឹបនេះគឺខ្ញុំសូមបដិសេធទៅប្រាប់លោកគ្រូថាខ្ញុំអត់បានដូរក្លឹបជិនតាណាចា៎ខ្ញុំនៅជាមួយគាត់ចា៎អរគុណច្រើនធីរ៉ាអរគុណជំរាបសួរធីរ៉ា